បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ច័ន្ទរាលក់ឡានបាទនៅថ្ងៃនេះដែរខ្ញុំបាទមានឡាន Camry បលែនបាទស៊េរីឆ្នាំ2003បាទ03មួយគ្រឿងពណ៌សស៊ីនបាទសំណុំឃ្លាំងតែម្ដងទើបតែកាត់បានពីម្ចាស់ដើមបាទមនុស្សបាទគាត់ជាមនុស្សស្រីដែលធ្វើការខាងសាឡនណាបាទសាឡនអ៊ុតសក់អីហ្នឹងបាទបងប្អូនណាបាទអញ្ចឹងឡាននេះគាត់ប្រើដៃមួយម្ចាស់ដើមបាទអញ្ចឹងគាត់លក់ដូរសេរីអញ្ចឹងទៅខ្ញុំក៏កាត់ចូលមកដើម្បីលក់បន្តជូនដល់បងប្អូនបាទអ៊ំព្រមស្រីពូមីងដែលគាត់ចង់បានឡានជិះលក្ខណៈគ្រួសារហើយចង់បានឡាននៅសំណុំស្អាតបាទឡានធានាជូនអត់បុកអត់ប៉ះអត់កាត់តណាទឹកថ្នាំស៊ីនមួយជុំបងប្អូនណាបាទទឹកថ្នាំស្អាតណាមួយជុំតែម្ដងណាបាទអញ្ចឹងឡានគាត់ជិះលក្ខណៈគ្រួសារបាទធ្វើការខាងសម្អាងសាឡនហ្នឹងឯងបងប្អូនណាបាទអញ្ចឹងគាត់នៅស្រីជិះទេប្តីប្រពន្ធគាត់ហ្នឹងបាទផ្លាកលេខភ្នំពេញអាគុយពីអស1896បងប្អូនណាបាទឡាននេះនៅមូលទឹកថ្នាំស៊ីនតែម្ដងណាសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការឡានជិះលក្ខណៈគ្រួសារណាបងប្អូនកូដកញ្ចក់បាទកូដកញ្ចក់កូដទ្វារមកជុំទាំងអស់បងប្អូននេះបាទនៅស្អាតណាបាទអញ្ចឹងឡានគាត់ទិញពីกระดาษពុនមកវាគាត់ជិះប្រហែលជា2ឆ្នាំជាងបងប្អូនណាបាទអញ្ចឹងឡាននៅមូលតែម្ដងបងប្អូនណាបាទនេះកូដទ្វារគ្រប់កន្លែងនៅទាំងអស់តែម្ដងបាទនេះបងប្អូនណាបាទកាយ៉ៅតាមទ្វារអីនៅស៊ីនតែម្ដងអត់មានបាញ់សព្រីសប្រុសទេបងប្អូនណាបាទធានាជូនឡានស្អាតបាទខ្ចីក្នុងអីឡើងថ្មីស្អាតបងប្អូនបាទតាមចាំងទ្វារតាមកលុកកលៀតណាបាទអញ្ចឹងខ្ញុំថតឲ្យបងប្អូនមើលឲ្យច្បាស់ហើយជាមុនសិនបាទដើម្បីឲ្យងាយស្រួលបងប្អូនពុកម៉ែអ៊ំប្រុសពូមីងយាយតាដែលនៅឆ្ងាយងាយស្រួលក្នុងការមើលបាទខែឆ្នាំផលិតវានេះបងប្អូនណាបាទខែ03បាទខែ7បាទចិត្តចូល04ដែរបាទហ្នឹងបាទតាមនេះអីនៅស្អាតតែម្ដងមូលបាទក្នុងអីស្អាតណាបាទម៉ាស៊ីនប្រអប់លេខបាទម៉ាស៊ីនត្រជាក់អែមតែម្ដងបងប្អូនត្រជាក់ដូចតកកតែម្ដងបងប្អូនណាបាទអញ្ចឹងពុកម៉ែពូមីងដែលគាត់ចង់បានឡានសំណុំឃ្លាំងហើយប្រើពីម្ចាស់ដើមតាមម្ចាស់បងប្អូនអាចមើលតាមឡានការ live របស់ខ្ញុំនេះខ្ញុំថតឲ្យច្បាស់ជាមុនណាបាទឃើញទេបាទកូដទ្វារកូដកញ្ចក់នៅគ្រប់កន្លែងទាំងអស់បាទសំណុំមូលស៊ីនតែម្ដងបងប្អូនណាស៊ីនមកជុំតែម្ដងបាទឡានស្អាតសម្រាប់ពុកម៉ែបងប្អូនពូមីងចង់បានពណ៌សណាបាទ03បាទ03បាទ Camry បលែន03បាទនៅកូដទាំងអស់បងប្អូននេះបាទតែមស៊ីនវានៅក្នុងក្រៅអីគឺនៅមួយអែមតែម្ដងបងប្អូនបាទនេះបាទអញ្ចឹងបងប្អូនមើលឲ្យហើយទៅសម្រាប់គាត់ដែលចង់បានជិះលក្ខណៈគ្រួសារផងបាទឬក៏ជិះតែធ្វើការចិត្តឆ្ងាយក្នុងអាកាសបន់ចូលឆ្នាំខ្មែរខាងមុខនេះសូមបងប្អូនរស់រាន់មើលតាមនេះទៅបើសិនជាពេញចិត្តជាមួយនឹង Camry បលែនបាទ03ពណ៌សសំណុំស៊ីនបាទសស៊ីនបាទតែម្ដងបងប្អូនណាបាទសំណុំឃ្លាំងម្ចាស់ដើមប្រើដៃទី1បងប្អូនមកមើលអាហ្នឹងមកបាទ Camry បលែន LE 03បាទពណ៌សណាបាទអញ្ចឹងខ្ញុំថតក្លុកកលៀតជើងក្រោមអីស្អាតណាកង់លេងយ៉ាន់ហើយកង់ថ្មីទាំង4គ្រាប់ទាំងកង់ស្គួរបាទបងប្អូនមើលតែមស៊ីននៅទាំងអស់ណាបាទអញ្ចឹងធានាជូនឡានស្អាតបាតជ័យម៉ាស៊ីនអែមបងប្អូនណានេះបាតសាច់ដែកជើងក្រោមបងប្អូនមើលនេះបាទឡានគាត់ជិះតែនៅក្នុងទីក្រុងភ្នំពេញនឹងឯងបាទអញ្ចឹងឡានគាត់នៅស្អាតណាបាទគាត់ទិញពីกระดาษពុនមកឈ្មោះចាស់ដើមមកគាត់តែម្ដងបាទចឹងពុកម៉ែពូមីងដែលនៅចិត្តឆ្ងាយអីណាបងប្អូនមើលទៅបើសិនជាមើលឲ្យពេញចិត្ត50-60% នៃឡាននេះចាំបងប្អូនមកផ្ទាល់គឺធានាថាมันខកបំណងទេណាខុសតែតម្លៃទេបាទឡានស្អាតវាខុសលុយតិចតួចបងប្អូនណាវាតែងតែមានហើយខុសលុយតិចតួចបាទលេងកង់លេងយ៉ាន់អីអស់ហើយណាបាទហើយខាងមុខវិញធានាជូនបាទឡានមូលបាទថ្នាំខាងមុខអត់មានប៉ះអត់មានពីអីទេបងប្អូនឡានប្រភេទឡានកលីបាទហើយម៉ាស៊ីនអត់មានហុយអត់មានហើយប្រអប់លេខអីដើរស្រួលណាបាទបងប្អូនទស្សនាមើលតាមខ្ញុំថតនេះមកបាទថ្នាំខាងមុខវាអីណាស្អាតនៅទាំងអស់ស៊ីនមកវាទាំងអស់
បាទក្លុកកលៀតអីណាបាទខ្ញុំបង្ហាញជូនបាទធានាមុខក្រោយស្អាតបើសិនជាពុកម៉ែបងប្អូនមើលមកមើលផ្ទាល់ហើយខុសពីការពិតខ្ញុំឲ្យបងប្អូនណាជេរតែម្ដងបងប្អូនណាជេរមួយខែពេញតែម្ដងបាទតាមខ្ចៅខ្យងអីគឺ7ពណ៌ណាកន្លែងបូមនេះបងប្អូនឃើញបាទនៅ7ពណ៌ភ្លីនៅទាំងអស់ណាកូដនៅទាំងអស់កន្លែងផ្ទាល់ណាបាទធានាជូនឡានស្អាតមុខក្រោយអត់បុកអត់ប៉ះណាសម្រាប់ពុកម៉ែបងប្អូនពុំមិញដែលចង់បានឡានសំណុំឃ្លាំងតែម្ដងដែលម្ចាស់ដើមប្រើតាមម្ចាស់ទី1ដែលមិនមានធ្លាប់ប្រើហ្គាសឬក៏មុខក្រោយគឺធានាជូនថាឡានអត់បុកអត់ប៉ះអត់កាត់តឯកសារគ្រប់ពីម្ចាស់ដើមផ្ដិតមេដៃជូនបងប្អូនរួចជាស្រេចណាបាទនេះបងប្អូនមើលទស្សនាឲ្យផ្នែកខាងមុខណាបាទអញ្ចឹងខ្ញុំថតឲ្យច្បាស់ជូនបងប្អូនតែម្ដងណាបាទនិយាយទៅនៅស៊ីនវាទាំងអស់ភ្លីស៊ីនបាទឡែងបូមអីគឺនៅខ្ចៅ7ពណ៌បាទអត់ឲ្យខុសទេណាបាទលាត់ឲ្យបងប្អូនមើលអស់តែម្ដងទីតាំងឡាននៅទីក្រុងភ្នំពេញបងប្អូនទាំងអស់គ្នាលេខទូរស័ព្ទមាន3ប្រព័ន្ធតម្លៃថ្លៃថ្នូរខ្ញុំដាក់នៅខាងក្រោមនៃចំណងជើងវីដេអូនេះហើយណាបើសិនជាពុកម៉ែពូមីងអ៊ំប្រុសអ៊ំស្រីណាដែលគាត់កំពុងតែស្វែងរកឡានប្រភេទ Camry បាទឡែន03 LE បាទពណ៌សបងប្អូនមើលអាហ្នឹងមកធានាថាมันខកបំណងខកចិត្តឡើយណាបាទបងប្អូននៅឆ្ងាយក្តីណាគឺធានាមិនឲ្យខកជើងនេះខុសតលុយទេបងប្អូនណាបាទឡានវារៀងល្អសំណុំគឺវាខុសលុយតិចតួចពន្ធផ្លូវឈៀកបងរួចហើយនេះបាទនេះបាទឈៀកដល់2023ឯណោះបងប្អូនណាឈៀកពន្ធផ្លូវ2020បងរួចហើយណាបាទចឹងគឺបងប្អូនអត់មានអស់លុយអកាក់ច្រើននេះទៀតទេយកទៅគឺបានកូដស៊ីនកូដទ្វារកូដកញ្ចក់គ្រប់ក្លុកកលៀតគឺខ្ញុំដោយការរៀបរាប់ចឹងគឺឡានស្អាតធានាណាបងប្អូនមើលឲ្យនៅបាទថតនេះដូចថាអស់អាចអស់ណូមហើយបាទកុំឲ្យបងប្អូននៅឆ្ងាយគាត់ឡើងចុះមកខកជើងខកអីណាបាទឡានខុសតលុយតិចតួចទេតម្លៃអីខ្ញុំដាក់នៅក្រោមនឹងហើយបាទបងប្អូនមើលមកផ្ទាល់ចាំចរចាណាមកបើសិនជាមកផ្ទាល់ពេញចិត្តចាំយើងនិយាយគ្នាតិចតួចទៀតទៅបាទប្រព័ន្ធគ្រឿងក្នុងបាទស្អាតណាប្រព័ន្ធភ្លើងប្រព័ន្ធអីគឺមកកាផ្លេទាំងអស់ប្រអប់លេខអីមកឆ្ងាញ់ណាមកក្លុកកលៀតអីបងប្អូនមើលចោះបាទអត់មានលាក់លៀនវាថតនេះគឺថតឲ្យច្បាស់ហ្មងបាទតាមនឹងអីណាស្អាតតែម្ដងណាចឹងពុកម៉ែពូមីងរស់រាន់បើសិនជាពេញចិត្តជាមួយនឹង Camry បាឡែនដែលប្រើពីម្ចាស់ដើមផ្ទាល់ដៃមួយបាទមុខជូតគូតខ្ចីបាតស្អាតណាម៉ាស៊ីនអែមបងប្អូនមើលនេះបាតលិតបានខ្ចីញ៉ាញ់លិតបានតែម្ដងបងប្អូនអត់មានពុកមានច្រេះបន្តិចទេបងប្អូនណាបាទស្អាតមែនតែនតែម្ដងបាទឡានម្ចាស់ដើមខាងសាឡនបាទខាងសាឡនអ៊ុតសក់ធ្វើកញ្ចក់ធ្វើអីនៅភ្នំពេញយ៉ាងហ្នឹងបាទចឹងបងប្អូនទិញដូចបានទិញกระดาษពុនចឹងណាឡាននេះបាទសហើយធានាថាសស៊ីនហើយឡានមូលទឹកថ្នាំស៊ីនមួយជុំអត់បុកអត់ប៉ះកូដកញ្ចក់កូដទ្វារនៅមួយជុំទាំងអស់បាទណាបាទចឹងកុំភ្លេចជួយ like subscribe channel អ្នកមួយផងបងប្អូនណាហើយចុចសញ្ញាកណ្ដឹងមួយទៀតដើម្បីទទួលបានវីដេអូលក់ឡានល្អៗជាមួយនឹងខ្ញុំបាទរៀងរាល់ថ្ងៃណាបាទហើយការថតរបស់ខ្ញុំមិនឲ្យបងប្អូនពិបាកទេគឺខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាក្លុកកលៀតស៊ីនគឺបង្ហាញមុខក្រោយក្នុងក្រៅលើក្រោមគឺស្អាតដូចការបង្ហាញចឹងណាបើសិនជាពុកម៉ែបងប្អូនមើលពីតាមការ live នឹងចូលភ្នែក 50-60% ខ្លះដែរចាំបងប្អូនមកមើលផ្ទាល់គឺវាមិនខុសពីការ live នឹងប្រហែលទេបាទវាខុសតិចតួចទេព្រោះអីយើងបញ្ជាក់ឲ្យបញ្ជាក់ទៀតតាំងពីសាច់ដែកក្នុងក្រៅលើក្រោមបាទហែកឲ្យមើលទាំងអស់ណាបាទ Camry បាឡែន LE03 បងប្អូនផ្លាកលេខ QR code ឲ្យស្រេចបាទចឹងតាំងពីដំបូលក្រោយក៏នៅកូដស៊ីនមកវាដែរណាបាទសូមបញ្ជាក់បងប្អូនឲ្យមើលបាទឃើញទេបងប្អូនណាបាទចឹងធានាថាឡានវានៅមូលប្រវត្តិម្ចាស់ដើមច្បាស់លាស់ដែរបាទយើងកាត់មកនេះបាទខាងក្រោយតាគៀកក្រោយអីក៏ដោយគឺអត់មានប៉ះមានពៀមានបុកអីទេបាទគឺបង្ហាញនេះគឺឲ្យបងប្អូនដឹងឃើញឲ្យហើយទៅបាទយើងមើលឲ្យច្បាស់កុំឲ្យថាថតប្រឡេបន្លំបាទអត់ទេបាទថតឲ្យច្បាស់ហ្នឹងដើម្បីឲ្យបងប្អូនបានឃើញទស្សនាឲ្យច្បាស់ 80% ទៅសល់ 20% ចាំមកមើលផ្ទាល់ណាបាទអញ្ចឹងខ្ញុំនឹងព្យាយាមបាទថតក្លុកកលៀតខាងក្រោយនេះទៀតបាទហែកឲ្យបងប្អូនមើលបាតខ្ចីណាបាទកាយ៉ៅធ្នេរអីវានៅស៊ីនទាំងអស់មានប៉ះពីបុកកន្លែងណាទេបាទ
សិនបងប្អូនមកមានឃើញបុកប៉ះឡៃណាហ្នឹងគឺដូចខ្ញុំនិយាយថាចាក់ចេញលុយចាក់សាំងឲ្យបងប្អូនទៅវិញបាទកុំឲ្យខាតនេះបងប្អូនមើលណាខ្ញុំហែកមើលអាថ្នេរតាគៀកវាទៀតបងប្អូនណាទឹកនេះអូខេហែកប៉ុណ្ណឹងដឹងហើយទឹកថ្នេរនៅស៊ីនទាំងអស់បងប្អូនណាអត់មានអូសមានអីឡើងវិញអត់ទេបាទធានាជូនមុខក្រោយស្អាតអត់បុកអត់ប៉ះអត់កាត់តបាទឡានគេម្ចាស់ដើមឈ្មោះតាមម្ចាស់ទេប្រើតែដៃមួយទេណាម្ចាស់ទី1បាទអញ្ចឹងតាគៀកក្រោយក៏ខ្ញុំហែកឲ្យបងប្អូនមើលឲ្យហើយដែរណាសូមបងប្អូនទស្សនាដល់យឺតៗគេបាទថ្នេរស៊ីនភ្លីស៊ីននៅទាំងអស់ណាកាវស៊ីននៅទាំងអស់ណាឃើញទេបងប្អូនបាទអញ្ចឹងធានាជូនអូខេមែនណាបាទអញ្ចឹងរស់រាន់បងប្អូនទាំងគ្នាបាទសង្ឃឹមថាវីដេអូនេះនឹងបានជូនទៅដល់ពុកម៉ែបងប្អូនយើងដែលគាត់ក៏កំពុងតែស្វែងរកឡានបាឡែនហើយស្រឡាញ់បែបពណ៌សសំណុំឃ្លាំងស៊ីនមុខក្រោយបាតខ្ចីលើក្រោមបងប្អូនណាបាទធានាដោយការបង្ហាញអញ្ចឹងណាបាទថតឲ្យអស់អាចអស់ណូមកថតឃើញទេបងប្អូនណាតាគៀកក្រោមណាកូតអត់មានច្រេះមានពុកទេនិយាយទៅស្អាតតែម្ដងប្រភេទឡានកាលីឡានពីសំណុំឃ្លាំងបងប្អូនណាបាទចាក់ដូចกระดาษពុនអញ្ចឹងបងប្អូនមើលបាតអីឃើញទេកឡុកកលៀតអត់មានច្រេះមានអីទេខ្ចីញ៉ាញ់តែម្ដងដូចគូតកូនញ៉ែតអញ្ចឹងបាទអញ្ចឹងរស់រាន់បងប្អូនណាបាទតន់ឡាននៅមានទៅតែមកដល់ណាទិញឲ្យហើយទៅទុកជីបនចូលឆ្នាំខាងមុខបនចូលឆ្នាំខ្មែរយើងចិត្តមកដល់ហើយបាទអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនណាបាទសង្ឃឹមថាបងប្អូនមើលហើយរស់រាន់តន់ឡាននៅមានខលវឺតមកមើលផ្ទាល់មកណាបាទអញ្ចឹងអរគុណច្រើនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតបងប្អូនអរគ្នាបាទបាយបាយបាទ